dân dịp với táo đi cho như tất cả cục rô bất lập bạc ná bà quay ai chịu cao như tổng lại. ក្រុមហ៊ុនតាមពលលែងជាកតាចម្បងសំខាន់ទៀតហើយនៅក្នុងការបង្កើតអាជីវកម្មវាក៏ពុំទីអញ្ចឹងឥឡូវនេះគឺយើងស្អើទៅលើកតាធនធានមនុស្សវិញតទៅចំណងចំណូលចិត្តប្រកបយើងចង់ធ្វើអីកូនឃើញគេធ្វើតាមយើងធ្វើតាមខ្ញុំបើចង់តែអ្វីថា business A ក៏មិនមែនមានដែរ ទៅលើការជ្រើសរើសបុគ្គលិកពីបុគ្គលិកសាច់ដូចដែលយើងបានមិនចឹងពីលើមកអញ្ចឹងយើងមានយុទ្ធសាស្ត្រយើងមានអរហើយប៉ុន្តែមិនជួនហើយយើងអាចជ្រើសរើសត្រង់ការងារមួយដែលត្រូវនៅពេលដែលយើងប្រើ KPI បុគ្គលិករបស់យើងក៏បានល្អការគ្រប់គ្រងយើងក៏បានល្អបុគ្គលិកអនុវត្តការងារមិនបានល្អដែរព្រោះគាត់ដឹងថាការងារគាត់ត្រូវធ្វើយ៉ាងណា តើប្រព័ន្ធ EISC នឹងមានប៉ារ៉ាមីទ័រដែរឬទេរយៈពេលប៉ុន្មានហើយតើរបៀបណា